សួស្តីបងបងថ្ងៃនេះបងសូមណែនាំពីតតែរុនម៉ូតថ្មីសម្រាប់ម៉ូតនេះវិញធំទូលាយប្រភេទដៃវិញជាប្រភេទដៃឯណោះដៃក្រាស់ក្រាស់អត់ច្រេះអត់បាយពណ៌ណាបងបងសម្រាប់កង់ទេវិញជាប្រភេទកង់កស៊ូមានបូមនៅពេលដែលយើងរុញមិនថាផ្លូវគ្រួសឬមួយក៏ផ្លូវផុសអីទេគឺអត់ទលាអត់ធ្វើឲ្យ baby គាត់ភ្ញាក់ទេគឺគេស្ងប់អត់ប៉ះពាល់ខួរក្បាលអីទាំងអស់ណាបងបងសម្រាប់កង់ខាងក្រោយនេះវិញគឺមានហ្វ្រាំងនៅកន្លែងជើងខាងក្រោមបែបនេះគ្រាន់តែយកជើងសតទៅគឺចាប់ហ្វ្រាំងតែម្ដងសម្រាប់ខាងមុខវិញក៏ដូចគ្នាគឺមានហ្វ្រាំងពីរតាមកង់មួយមួយហ៎បងកង់មួយមានហ្វ្រាំងមួយអញ្ចឹងកង់ពីរហ្នឹងមានហ្វ្រាំងទាំងពីរចាសម្រាប់ដៃរុញនេះវិញគឺអាចរុញមកក្រោយបានបងចង់រុញពីក្រោយក៏បានចង់រុញពីមុខមើលមុខ baby ក៏បានដែរបងបងគឺងាយស្រួលក្នុងតែបងមុខនេះមុខថ្មីបងចាសម្រាប់ដំបូលគេវិញគឺមានសំណាញ់ខ្យល់ចេញចូលបែបនេះបងបងចង់បើកសំណាញ់បងបងអាចទាញកាត់ជាមួយនឹងតពក់គេបែបនេះក៏បានដែរបងមានលូកអីប្រើញ៉ៃៗណាបងហើយក៏អាចទាញគ្របដល់ខាងក្រៅបែបនេះក៏បានហើយកុំឲ្យចាំថ្ងៃមួយក៏ខ្យល់ចូលអីបងពេលខែលងចាសម្រាប់ខាងក្រោយនេះវិញគឺមានកប៉ាល់សម្រាប់ដាក់ទូរស័ព្ទយ៉ាងធំទូលាយបែបនេះខាងក្រោយគេវិញគឺរូបរាងបែបនេះណាបងខាងក្រោយនេះគឺយើងអាចកាត់ឲ្យអូនកាកេអង្គុយមួយក៏ក្អែកអីបានតាមចិត្តដែលយើងចង់ឲ្យគាត់បណ្ដេតប៉ុណ្ណាគឺបានត្រឹមហ្នឹងតែម្ដងបងគ្រាន់តែគីខ្សែរួចមកជាការស្លាញ់តែយើងចង់តម្លាក់ឲ្យស្មើវិញគ្រាន់តែតម្លាក់មកបានតែម្ដងបងហើយសម្រាប់ខាងក្រោយនេះគេវិញគឺមានលក្ខណៈពិសេសខ្លាំងមែនទែនត្រង់ថាអាចដាក់បានច្រើនហើយពេលមើលមកពីខាងក្រៅវិញគឺអត់ដឹងថាយើងដាក់របស់របរអីខ្លះទេបងគឺមើលអត់ឃើញទេចាសម្រាប់សាច់កណាត់នេះគឺសាច់កណាត់អត់ស្គីបអត់រមាត់ទេគឺសាច់បែបត្រជាក់ហើយខាងក្នុងគេវិញគឺបែបនេះបងបងធំទូលាយហើយមានខ្សែក្បាច់ការពារហើយក៏អាចដកចេញបានដែរខាងមុខនេះគឺមានខាងបាយមួយបែបនេះអាចដាក់ដុតទឹកបានដល់12ក៏មានមានសន្ទុះខាងក្រោមនេះគឺអាចតម្លាក់ស្មើតម្លាក់ចុះដល់ក្រោមលើកឡើងលើអីគឺបានទាំងអស់បងបាទហើយមុននេះងាយស្រួលប្រើបងប្រើបានពីក្មេង0ខែដល់3ឆ្នាំចូលបានដល់50ទៅ60គីឡូញើធំក៏អាចជិះបានដែរណាបងបងយកមុននេះទៅចំណេញប្រើពីកូនទូចរហូតដល់កូនធំបានបងចាហើយបើបត់វិញគឺងាយស្រួលបត់ខ្លាំងមែនតើគ្រាន់តែទាញទៅលើសងខាងនេះឡើងមកលើមកគឺបត់អូតូតែម្ដងបងបត់ទៅគឺរូបរាងគេបែបនេះបងយើងអាចចាក់តាមឡើងអីបានពេលយើងចង់លាងគ្រាន់តែយើងប្រើដៃប្រខានក៏បានបងលើកមកបែបនេះមកតាមបែបនេះមកគឺគ្រាន់តាមតែម្ដងបងអត់ចាំបាច់ដកបងក៏អីញ៉ៃៗទេចាបងសម្រាប់ promotion ពិសេសខាងបងមានថែមដូចជាមុងមួយហើយប្រដាប់ក្របជើងមួយហើយនឹងកម្រាលចម្លែកទឹកមួយបងបងអត់ជ្រាបទឹកទៅខាងក្រោមទេគ្រប់ទឹកគ្រប់អីបងហើយមួយទៀតមានថែមទៅជាមួយនឹងប្រដាប់ដាក់ចូលទឹកបងដាក់ចូលទឹកនេះយើងអាចដាក់នៅខាងចំហៀងបានហើយប្រដាប់ក្របនេះក្របជើងនេះយើងចង់ដាក់ក៏បានអត់ក៏បានដែរបងតែខាងបងមានថែមទៅជាមួយបងនេះបងប្រដាប់ក្របជើងគឺក្របចិត្តបែបនេះណាបងចាបងតែភាគច្រើនយើងអាចបាច់ក្របក៏បានបងតែខាងបងមានថែមទៅជាមួយបងចង់ណាអាចឆាតចូលក្នុងផេកគឺខាងបងមានតម្លៃពិសេសជូនណាបងឬមួយបងចង់ដឹងពីព័ត៌មានផ្សេងៗពីរតែមកផ្សេងអីក៏បានបងបងអាចឆាតចូលផេកបានខាងបងមានច្រើនម៉ូតហើយតម្លៃសមរម្យខ្លាំងមែនតើបងមានបត់ដល់នឹងលក់អីទាំងអស់ណាបងចាអរគុណច្រើន។